រៀនធ្វើមនុស្សគឺរៀនទទួលស្គាល់ការពិតដែលខ្លួនជួបបើជួបអញ្ចឹងហើយគឺត្រូវតែដោះស្រាយកុំគិតថានៅលើលោកនេះយើងជួបរឿងវាពិសេសជាងគេពិបាកជាងគេគឺជួបរឿងគ្រប់តែគ្នាទាំងអស់ហើយយើងជួបរឿងគឺត្រូវប្រឈមមុខក្នុងរឿងអស់ហ្នឹងដើម្បីដោះស្រាយបើយើងច្បាស់ថានាងមិនអាចទៅជាមួយយើងបានអាចកែបានទេទោះបីជានៅស្រឡាញ់ក៏ដោយត្រូវតែកាត់ចិត្តឲ្យបានត្រូវតែប្រឹងធ្វើឲ្យបានគេប្រឹងធ្វើរឿងគេយើងក៏ប្រឹងធ្វើរឿងយើងមិនអាចនៅសំញែតប៉ែនៅនឹងយូរដើម្បីឲ្យខាតពេលឯងក្មួយគឺថាបើសិនណាជាក្មួយគិតថាក្មួយអាចទទួលមនុស្សចឹងបានក្នុងជីវិតរបស់ក្មួយអាក្មួយសម្រាប់ចិត្តថានៅទៅបើក្មួយយល់ថាมันអាចនៅបានទេគឺថាយើងយល់ថាมันអាចកែបានគឺมันអាចកែមនុស្សច្រើនណាស់ក្មួយมันយល់ពីតម្លៃនៃសេចក្តីស្នេហាពួកគេទៀមទានៅការផ្ដល់ឲ្យតែគេមិនធ្វើខ្លួនឲ្យស័ក្តិសមទទួលបាននៅការផ្ដល់ឲ្យទេគឺថាគេចង់ធ្វើអីក៏តែបានចឹងណាដូចកូនកមុំជាប់មួយចឹងគេចង់ធ្វើអីក៏តែបានចឹងរួចហើយគេសួរយើងថាហេតុអីបានមិនស្រឡាញ់គេផ្ដល់ឲ្យគេគ្រប់យ៉ាងយើងមានអារម្មណ៍ថាគេអត់មានតម្លៃសម្រាប់ការផ្ដល់ឲ្យមនុស្សភាគច្រើនគឺអញ្ចឹងអត់យល់ពីថាតើខ្លួននឹងបានធ្វើអ្វីមួយស័ក្តិសមនឹងទទួលបាននៅតម្លៃក្នុងការផ្ដល់ឲ្យរបស់ដៃគូស្នេហារបស់ខ្លួននេះគឺថាដឹងតែពីទៀមទាទៅហ្មងតែពេលយើងគិតមើលយូរយូរថាដូចអត់មានអីក្រៅពីតុក្កតាជ័រដែលយើងត្រូវបីដាក់លើពូកនឹងផងវាមានតម្លៃអីតែពេលយើងចេះតែផ្ដល់ឲ្យយើងចេះសួរខ្លួនយើងថាហេតុអីបានយើងឈួតទៅផ្ដល់ឲ្យមនុស្សម្នាក់ដែលអត់មានតម្លៃសម្រាប់ការផ្ដល់ឲ្យចឹងហើយបើយើងនៅតែស្រឡាញ់គេនៅតែដាច់ចិត្តមិនដាច់គេថាគេហៅអាងាប់ក្រុមគាត់ទួយក្បិនវាគ្មានរឿងអីក្រៅពីរឿងរូបសម្ផស្សរបស់គេអីហ្នឹងវាគ្មានអីក្រៅពីប៉ុណ្្នឹងទេហើយដល់ពេលដល់ដំណាក់កាលហ្នឹងគ្មានណាជួយដោះបានទេមានសម័យខ្លួនហ្នឹងហ្មងមនុស្សប្រុសបែបហ្នឹងបើពូជាមនុស្សស្រីពូមិនយកទេមនុស្សប្រុសដូចថាឲ្យមនុស្សស្រីជន់ក្បាលបានលឹបនឹងរូបសម្ផស្សឬក៏អាចំណងចំណោចិត្តយើងអាចយើងមានចំណងចំណោចិត្តហើយគេមានអានុងណាហើយដល់ពេលយើងវាលុះនឹងអាចំណងចំណោចិត្តរបស់យើងនឹងស្អីដែលគេមានហ្នឹងហើយគេធ្វើស្អីក៏បានដែរមនុស្សប្រុសចាំមនុស្សប្រុសចាប់ហ្មងអត់ណាបើពូជាមនុស្សស្រីពូថាអញយកទេមនុស្សប្រុសចឹងក្មួយសួរមកហ្នឹងក្មួយសួររឿងអីសួររឿងក្មួយចិត្តដាច់ចង់ឲ្យចិត្តដាច់ឬក្មួយសួរថាក្មួយចាក់ចេញមកហ្នឹងក្មួយខុសក្មួយចិត្តដាច់ហើយតាមនិយាយមិញក្មួយថាក្មួយចិត្តដាច់ហើយក្មួយអស់សេចក្តីស្រឡាញ់ហើយប៉ណ្ណឹងក្មួយសួរថាខ្ញុំធ្វើចឹងខុសអត់តែពូនៅសង្ស័យថាក្មួយហ្នឹងមិនទាន់អស់សេចក្តីស្រឡាញ់អត់ទេពូចំពោះខ្ញុំអារម្មណ៍ខ្ញុំពេលហ្នឹងផ្ទាល់តែតោងនៃការស្រឡាញ់ដូចមុនដូចជាអត់មានទេពូតែគាត់ថានៅអានុសាវរីយ៍យើងស្រឡាញ់គ្នាអានឹងក្របពូជនឹងអត់ងាប់ទេក្របពូជហ្នឹងបើអត់ងាប់ទេថ្ងៃណាឧទាហរណ៍ណាឧបមាថាបើគេល្អអានឹងសេចក្តីស្នេហារស់ឡើងវិញដូចថាដើមឈើមួយដែលយើងយកទៅដាំអញ្ចឹងណាវាអត់ងាប់ដល់អត់ងាប់ស្រោចទឹកដុសវិញណាបើងាប់ហើយអត់ទេមិនដែលមនុស្សណាស្រឡាញ់មនុស្សម្នាក់ពីរដងទេតាអស់សេចក្តីស្រឡាញ់ថ្ងៃក្រោយក៏មកនិយាយពីរឿងនឹងទៀតអៀនណាអៀនអស់ហលីងហ្មងអស់ហលីងគឺអញ្ចឹងប្តីប្រពន្ធធ្លាប់ស្រឡាញ់គ្នាអីដល់ពេលលែងគ្នាទៅអស់សេចក្តីស្រឡាញ់កុំមកចិត្តមកនិយាយនឹងអៀនហ្មងឲ្យតែនឹកឃើញដល់រឿងហ្នឹងកុំមកនិយាយទាល់តែអាសេចក្តីស្នេហាហ្នឹងអត់ទាន់អស់អត់ទាន់មានអត់ទាន់ងាប់ក្របពូជវាស្រោចទឹករស់វិញអាហ្នឹងបើតែងាប់ហើយមិនដែលមានមនុស្សណាស្រឡាញ់មនុស្សម្នាក់ពីរដងទេស្រឡាញ់ដដែលពីរដងគឺមកពីសេចក្តីស្នេហាទី1អត់ទាន់ងាប់បើក្មួយជាអនុឃើញអនុសាវរីយ៍ត្រង់នេះត្រង់នោះហ្នឹងអាហ្នឹងនៅក្របពូជតន់ងាប់ហ្នឹងបើស្រីនឹងកែទៅវិញវាពីរយបបាក់ដែរពូយកមករយៈពេលដល់ហ្នឹងគ្នារឿងយ៉ាប់រឿងចឹងឲ្យកាត់ថាគេកែហ្នឹងគេមិនកែជាងកាត់ដល់ពេលក្មួយត្រូវទទួលស្គាល់ការពិតណាចាក់ចេញឲ្យលឿនណាកុំងំទុកវេទនាដាក់ខ្លួនថ្ងៃក្រោយទៀតបើដឹងតែចរិតអត់អញ្ចឹងចរិតអត់អាចកែបានយើងអត់អាចត្រូវចិត្តបានដល់កូនមួយកូនពីរទាំងវេទនាខ្លួនឡើយកុំអសោះកុំធ្វើតាមចិត្តនៅពេលដែលខ្លួនវាមិនទាន់ជ្រុលជ្រៅធ្វើតាមតែអារម្មណ៍លវើលវាយរបស់ខ្លួនហ្នឹងត្រូវមើលឲ្យច្បាស់ថាຕົកនៅពីមុខជ្រុះនៅពីមុខមានកូនមានចៅទៅរញ៉េរញ៉ៃបញ្ហាអត់ត្រូវចិត្តនឹងអត់បានទេណាហើយមានអ្នកជួយបានក្រៅពីខ្លួនឯងណាក្មួយនឹកប្រុសផងធ្វើឲ្យម្ចាស់ការខ្លួនលើជីវិតរបស់ខ្លួនតិចបើពូវិញខ្ញុំនឹកប្រុសអត់មានធ្វើម្ចាស់ការលើជីវិតខ្លួនឯងពូមើងងាយហ្មងអញស្រីអញមិនយកដែរនៅព្រោះចឹងអត់ចំហ
ាត់ពុកអឺហើយខ្ញុំចង់សួរកន្លែងនេះមួយទីពុញហ្នឹងគឺបបាអឺខ្ញុំជាក់ស្ដែងខ្ញុំឃើញគេជាទូទៅឥឡូវគេនិយាយថាមនុស្សស្រឡាញ់គ្នាមិនគ្មានលក្ខខណ្ឌមានអីស្រឡាញ់ទេតែចំពោះខ្ញុំអត់ពូខ្ញុំឆ្លងឡើយខ្ញុំកំណត់របស់ខ្ញុំគឺថាស្រឡាញ់គ្នាទៅមើលសិនបើមើលមកតែមិនត្រូវគ្នាស្រឡាញ់គ្នាគេគេនិយាយថាមនុស្សស្រឡាញ់គ្នាមិនឲ្យត្រូវមានលក្ខខណ្ឌឯងតែមានលក្ខខណ្ឌឯងទៅស្រឡាញ់គ្នាទៅពេលពូខ្ញុំខ្ញុំតែនឹងវាឆ្លងវល់វល់ស្អីគេអត់លក្ខខណ្ឌជាមួយស្អីគេក្នុងជីវិតលក្ខខណ្ឌជារឿងរបស់មនុស្សជាប់មកជាមួយមនុស្សស្អីគេអត់លក្ខខណ្ឌដូចយើងទៅបង្ហើបពុទ្ធអញ្ចឹងលក្ខខណ្ឌគឺពុទ្ធនៅតែជាពុទ្ធរហូតអត់ពុទ្ធខ្ញុំឈប់ហ្នឹងណាដល់ពេលយើងភ្លេចខ្លួនយើងថឹងខ្ញុំបង្ហើបពុទ្ធអត់លក្ខខណ្ឌអត់ទេលក្ខខណ្ឌគឺអ្នកនៅតែជាពុទ្ធស្រឡាញ់ស្រីមួយក៏អញ្ចឹងដែរយ៉ាងហោចបំផុតក៏លក្ខខណ្ឌថាអ្នកត្រូវតែស្រឡាញ់ខ្ញុំវិញដែរដល់ពេលអ្នកអត់ស្រឡាញ់ខ្ញុំផងតើតែមានប្រុសគ្រប់អត់ពេលអញ្ចឹងហើយថាងាយស្រឡាញ់អត់លក្ខខណ្ឌទេអត់ទេលក្ខខណ្ឌយ៉ាងហោចបំផុតក៏ត្រូវការឲ្យមនុស្សនឹងស្រឡាញ់យើងវិញដែរវ៉ៃស្មោះត្រង់មួយយើងដែរឡាញ់អត់លក្ខខណ្ឌមិនអាស្មោះត្រង់មួយយើងនឹងលក្ខខណ្ឌអញ្ចឹងសាកមើលចុងបើអត់អត់មានលក្ខនឹងរួចតែមានសង្សារគ្រប់ពេលគ្រប់បែបគ្រប់យ៉ាងដើរធ្វើអីក៏បានមើលបើវាព្រមនោះឯងលក្ខខណ្ឌនោះឆ្លាញ់អត់លក្ខខណ្ឌមិនគួរធ្វើតែមានលក្ខខណ្ឌប៉ុន្តែដល់ពេលមនុស្សដែលវាមានកម្រិតនៃការយល់ដឹងខ្ពស់លក្ខខណ្ឌរបស់វាវារៀងតាំងតែងតិចដែរដូចមនុស្សស្រីខ្លះវានិយាយប្រាប់នឹងប្រុសថាម៉េចឯងបងពីមុនមកខូចយ៉ាងម៉េចអានឹងរឿងបបងណាពីបានខ្ញុំជាប្តីជាប្រពន្ធហើយអត់ឲ្យស្រីណាមួយមកប្រឡាក់ខ្លួនខ្ញុំប្រាប់ទៅហើយលក្ខខណ្ឌវាខ្ពស់ចឹងវាមានតម្លៃខ្លួនមកវាដែរស្រឡាញ់អត់លក្ខខណ្ឌមិនខ្មួយត្រូវតែមានលក្ខខណ្ឌដាច់ខាតយ៉ាងតិចបំផុតក៏សេចក្តីស្នេហាត្រូវការភាពស្មោះត្រង់ឬការស្រឡាញ់ត្រឡប់មកវិញដែរណាណាអត់លក្ខខណ្ឌនេះវានិយាយនោះវាអត់ទាំងយល់ចិត្តខ្លួនវាថាវាមានលក្ខខណ្ឌប៉ុណ្ណោះបញ្ហាណាខ្មួយអាមនុស្សនិយាយអត់យល់ចិត្តខ្លួនឯងហ្នឹងបញ្ហាណាវានិយាយមកផ្លិចអាយើងនៅយើងជាអ្នកស្ដាប់វាយើងយល់ពីចិត្តវាជាងអាសម័យខ្លួនវានិយាយទៀតមនុស្សហ្នឹងក្មួយអាមានការយល់ដឹងខុសគ្នាហ្នឹងណាពិបាករស់នៅជាមួយគ្នាមួយហើយក៏ប៉ុន្តែវាអាចនៅជាមួយគ្នាបានកាលណាយើងបយល់ពីអ្វីដែលវាមិនយល់ហ្នឹងណាឲ្យវាយល់បានវាអាចយល់បានអាហ្នឹងនៅធូរណាណែអាយើងបយល់ឲ្យយល់អត់បានហ្នឹងណាយល់អត់បានហ្មងអាមួយវាយល់វាអត់យល់ដល់ពេលយើងបយល់ទៅវាយល់បានអត់អីទេដល់ពេលមួយទៀតយើងពយល់មិនខ្មិចក៏យល់មិនបានណាក្នុងបញ្ហាណាក្មួយអាហ្នឹងទាញគ្នាទៅវិញទៅមកហ្មងអាហ្នឹងសម្រាប់ចិត្តទៅត្រូវរស់នៅជាមួយមនុស្សអញ្ចឹងរងកម្មជីវិតឬយ៉ាងម៉េចរឿងស្នេហាមិនមែនជារឿងស្រួលហ្មងឯងក្មួយពីពួកអីពីគៀកគ្នាណាស់ដោយត្បាល់កិនអញ្ចឹងណាបើសិនណាជាថ្មិញហ្នឹងវាគៀកគ្នាណាស់ក្មួយចូលកូនគ្រោះទួចមួយក៏វាសគីដែរបើត្បាល់ហ្នឹងវានៅឃ្លាតគ្នាមកទឹកជ្រុលចូលអីក៏មិនបានណាអមិត្តភាពធម្មតាធម្មតាអាគេខុសអីលើយើងគឺខុសលើអីលើគេវាមិនសូវអីទេដល់ពេលអប្បដីប្រពន្ធវាគៀកនេះណាណាដល់ពេលរឿងអីមិនតិចក៏វាសគីដែរណាដល់ពេលយើងមើលខុសជាត្រង់ត្រាយធំទៅហើយនិយាយស្ដាប់គ្នាអត់បានអត់ចេះស្ដាប់ផែផលអឺរឿងធំណាក្មួយរឿងអត់ហ្នឹងខ្ញុំដូចអត់មានអីសួរទៅមកពូចង់ដឹងមកប៉ុណ្ណឹងបាទអញ្ជើញបាទអរគុណចាំពូជម្រាបលាបង